បាទសូមអនុញ្ញាតគោរពជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់បាទដែលតែងតែនិយមនៅការលេងឆ្នោតវៀតណាមបាទសូមស្វាគមន៍មកកាន់ឆាណែលរបស់ក្រុមតម្រុយឆ្នោតយើងខ្ញុំបាទថ្ងៃនេះក្រុមតម្រុយឆ្នោតអាវងយើងខ្ញុំបាទមានតម្រុយលេងឆ្នោតវៀតណាមច្បាស់សម្រាប់យកមកធ្វើការចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់យកទៅធ្វើការចាក់លេងកំសាន្តបានបាទ ចាប់ផ្សងសំណាងបានរៀបថ្ងៃទី26/6/2021បាទហើយបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់និងពេញចិត្តលេខម្នាក់បាទអាចជ្រើសរើសយកទៅធ្វើការចាក់ផ្សងសំណាងបានដែលហ្វ្រីហ្វ្រីតែម្ដងបាទសូមអរគុណ I won't not in a. I won't not in a. I won't not in a. I can't forget.